អូខេជំរាបសួរបងប្អូនអោកគ្នាយើងវិលជួបគ្នាសារជាតិថ្មីជាមួយនឹងមបាស្ដាលបាទហើយថ្ងៃនេះមបាស្ដាលក៏មានវីដេអូថ្មីមួយទៀតឲ្យយកមកចែករំលែកដល់បងប្អូនអោកគ្នានៅក្នុងការប្រាស្រ័យទូរស័ព្ទដៃពិសេសទូរស័ព្ទដៃប្រភេទ iPhone អូខេអញ្ចឹង បាទតាមឯកកម្មការពេលតាកន្លិចថ្មីដែលមកប៉ាស្ទាលនឹងបង្ហាញបងប្អូនអត់គ្នាជាកលើវៃនោះក៏សូមតាមដានជាមួយនឹងការបង្ហាញជាមួយម وبا ស្ទាលដូចតទៅអូខេអញ្ចឹងកលើនេះគឺខ្លៃទេគឺជាកលើមួយដែលយើងអាចធ្វើការបាត់នៅការខលចូលនៃលេខដែលយើងមិនស្គាល់បានន័យថាលេខ data data ទៀតដែលយើងមិនបានសែវទុកនៅក្នុង contact របស់យើងបាទហើយអឺវាជាកលលិះមួយដែលអាចកាត់បន្ថយនូវការរំខានដែលលេខដែលយើងមិនចង់ទទួលឬក៏លេខដែលយើងមិនស្គាល់អឺនៅពេលដែលគេខលចូលមកលើទូរស័ព្ទដៃរបស់យើងផងដែរអូខេអញ្ចឹងតាមពិតទៅកលលិះនេះគឺវាໄຂឲ្យងាយទេហើយបងប្អូនមួយចំនួនដែលគាត់ធ្លាប់ប្រប្រាស់ទូរស័ព្ទដៃ iPhone គាត់ប្រហែលជាដឹងនូវកលលិះនេះហើយហើយក៏ dia มันมีไอพีบ้านដែរហើយក៏បើក start ក៏សូមតាមការពីទៅចំពោះបងប្អូនមកចំនួនដែលគាត់បានដឹងនៅកលិះរបស់ខ្ញុំហើយហើយបងប្អូនដែលមិនតនបានដឹងទេក៏សូមតាមដានជាមួយនឹងការបង្ហាញដូចតទៅអូខេអញ្ចឹងធម្មតាទេលេខដែលយើងបាន save នៅក្នុង contact របស់យើងបាទលេខដែលយើងបាន save នៅក្នុង contact របស់យើងពេលយើងតែពេលគេតែចូលមកបង្ហាញជាឈ្មោះឲ្យលេខដែល ដែលមិនបានដែលយើងមិនបានសេវវានឹងបង្ហាញជាលេខដែលយើងមើលឃើញជាលេខมันមើលឃើញជាឈ្មោះទេអញ្ចឹងម៉េចស្្នាយើងមិនទាន់បានបາງមុខងារនោះទេលេខដែលគេខលចូលមកហ្នឹងគឺទូរស័ព្ទដៃ iPhone របស់យើងគឺបានវាបង្ហាញទាំងលេខទាំងដែលមិនទាន់បានសេវឬក៏លេខដែលយើងបានសេវនៅក្នុង contact ហើយបានន័យថាវាពេលគេខលចូលមកវា ជារោគ្រប់គ្រប់លេខទ nope. so. ាំងទាំងអស់តែម្ដងគឺលេខដែលយើងបានសេវក៏វារោហើយលេខដែលយើងមិនបានសេវក៏វារោដែរប៉ុន្តែនៅពេលដែលយើងបាកមុខងានេះឲ្យលេខដែលយើងបានសេវឲ្យវារោឲ្យចូលមកនៅក្នុងទូសັບដៃយើងហើយលេខដែលយើងមិនបានសេវបានន័យថាលេខដែលយើងមិនស្គាល់នោះវាគ្រាន់តែ alignat បន្តិចឲ្យយើងដឹងថា អឺមានលេខតេសចូលប៉ុន្តែវាមិនអនុញ្ញាតឲ្យរោរหัสដល់ចាប់រหัสដល់ដាច់ដូចជាលេខដែលយើងបានសាវនោះទេហើយអឺ យើងអាច check មើលឡើងវិញបាននៅក្នុង reason reason call នេះឯងអូខេអញ្ចឹងវិធីគឺងាយទេដើម្បីបတ်ការតេចូលនៃលេខដែលយើងមិនបាន save ឬក៏លេខដែលយើងមិនស្គាល់មុនម្ដងបងប្អូនអរគញគ្រាន់តែចូលទៅកាន់ setting នៃទូរស័ព្ទដៃ iPhone របស់យើងនឹងមកហើយបន្ទាប់មកបងប្អូនអរគញអូសទៅរក privacy ថា phone នៅក្នុង setting នេះអូខេយើងចុចឬវាមកអូខេបន្ទាប់មកបងប្អូនអរគញអូសមកក្រោមហើយអូសមកបងប្អូនអរគញនឹងឃើញ privacy silent unknown caller silent unknown caller នេះបងប្អូនអោកគ្នាកាលនេះបើសិនជាបងប្អូនអោកគ្នាឃើញវាអោចអញ្ចឹងបងប្អូនអោកគ្នាចុចលឺវាមកហើយបន្តមកបើកមុខងារមួយនេះមកអូខេបើកមុខងារមួយនេះមកអញ្ចឹងពេលមុខងារនោះនឹងដំណើរការពេលដែលមានលេខទូរស័ព្ទរបស់យើងមិនបាន save call ចូលមកវានឹងមិនអោយទូរស័ព្ទដៃរបស់យើងនឹងរោនោះទេ โอเคថ្ងៃនេះមានតែប៉ុណ្ណឹងទេកលើសនឹងហើយវាមានប្រយោជន៍សម្រាប់យើងដែលបងដែលយើងមិនចង់តែមានការរំខានពីលេខដែលយើងមិនស្គាល់អញ្ចឹងទៅយើងអាចបើកមុខនេះនេះបានហើយបើមិនចាបងប្អូនអនគ្នាអឺចង់ឲ្យលេខដែលយើងមិនស្គាល់នឹងតែចូលធម្មតាវិញបងប្អូនអនគ្នាគ្រាន់តែចូលទៅកាន់កន្លែងនឹងវិញហើយបងប្អូនអនគ្នាធ្វើការបិទមុខងៀនឹងមកវាជាការស្ងាច់អូខេវាជាការស្ងាច់អូខេអញ្ចឹងសម្រាប់ការតាមដានទស្សនាថ្ងៃនេះមានតែប៉ុណ្ណឹងទេ នេះមបស្តាក៏សូមជម្រាបលាជួបបងប្អូនអរគុណនៅវីដេអូលក្រោយលក្រោយទៀត